Almong Trautarian Tatam Chimrichit Italy. Ne Chamtino Chichita, Crombal Tachimrichit Almong Trautadam, Colon Robot Italy, Bapuke Chongmin Capricut Projan Pin, one such at my. Crom Chimrichit Almong Trout, Cochenokan Capricut Pin, one Tom Tom P, Luke Chip on top cry. Tlet Tramvich, I pull Napin, one World Cup, Pon Dapram by Nung, Vietnam with Crom Chang cry. Napin, one Euro P, Pon a Pai, Bantop, E. Catching Robot Group and Work Look Churching Loan, the Knon Rodak Dane, Crom Chimrichit Almong Trout, Banchapram Tompot my Chimun and Group and Work my. Hansi Philip Dal Chapdam Kangi and the Knong Sapadan, this time down some rap, Katrim Clun, the Knong Protocatum Ruval Capi, Pon of Pipe, Nick Kata. High Pratin Crom Ching Age, World Capi Pon of Boon, Nicham Tino Chichita, Crom Roboke, Kutai, Yokum Ru Tam Ching Age, Euro P, Pon of Pai Italy, Del Bantan Lamok, Rook Pip Clan Class, such at my Wayne Croy, Prechomok Nang Pine Halum Balum Ba, Nuer, Nijena Clanson, and Sasa Port the Minta. Italy, Kichi Utahamoi, Nick Kutamul Kunta, Poke, Sakampona, Poke Mintum, Nitum Nong Knip Babna, Chimun and Pip, Ridley Dal Poke. Ban lên cho mỗi khnien để lướt tì liền. Italy cứ chưa cầm ruột đã lo xâm rạp cả liền sổ tam. Dương trai tết phở, rưỡng đôi phu kỳ đài, nếu bệ đài kê mơ tứ. ក្រុមរបស់អ្នកខ្ញុំដឹងថាមានសុពលភាពប៉ុណ្ណាទោះបីយើងមិនអាចធ្វើដល់កម្រិតដែលយើងបានធ្វើបានកាលពីព្រឹត្តិការណ៍មួយចំនួនកន្លងមកក្តីយើងត្រូវតែនឹងគ្នាយកគ្រប់យ៉ាងដែលយើងត្រូវការមកលើទីលាន ແມນຢູ່ដាក់សំណើពិសេសជូនគ្រីស្ទីណូរ៉ូណាល់ដូក្លឹបបីសាយក្រហមແມនឆេស្ទើយូណៃតិດត្រូវបានគេរាយការណ៍ថាបានបញ្ជូនសំណើទៅកាន់ក្រុមហ៊ុនព្រីមលីកហើយអំពីការសុំសិទ្ធពិសេសនៅក្នុងការដោះដូរលេខឲ្យអំឡុងពេលចាប់ផ្ដើមរដូវកាលថ្មីជាធម្មតាច្បាប់នៅព្រីមលីកគឺពុំអនុញ្ញាតឲ្យកីឡាករដូរលេខឲ្យនោះទេក្រោយក្លឹបបញ្ជូនបញ្ជីឈ្មោះកីឡាករមុនបើករដូវកាលហើយអស់នោះដូច្នេះមានន័យថារ៉ូណាល់
និងពិបាកនៅក្នុងការទិញ Haaland លោក Ramanek ដែលជាអតីតនាយកប្រតិបត្តិក្លឹបបៃជុនមេនិចបានប្រាប់សារព័ត៌មានអាល្លឺម៉ង់ Sport Bild ថាក្លឹបយេអាល្លឺម៉ង់មួយនេះអាចនឹងពិបាកណាស់នៅក្នុងការនាំយកខ្សែប្រយុទ្ធសញ្ជាតិណ័រវេសគឺកីឡាករ Erling Haaland ពីក្លឹប Borussia Dortmund Haaland កំពុងក្លាយជាបុគ្គលដ៏ល្បីនៅក្នុងលីក Bundesliga នេះបើយើងទៅតាមការលើកឡើងរបស់លោកហើយលោកក៏បានបន្ថែមទៀតថាខ្ញុំខ្លាចតែគេនឹងមិនបន្តលេងនៅ Bundesliga ទៀតនោះទេបើតាមទម្រង់លេងរបស់គេបានឲ្យដឹងថាវាពិតជាពិបាកណាស់ដែរអូខេនៅអាល្លឺម៉ង់ទៀតខ្ញុំសន្និដ្ឋានថាអនាគតរបស់គេនឹងទៅលេងនៅក្រៅប្រទេសហាឡានត្រូវបានពាក្យចចាមរាមមួយចំនួនបានឲ្យដឹងថាមានក្លឹបធំៗមួយចំនួនចង់បានរូបគេតែចុងក្រោយគេនៅតែបន្តលេងឲ្យដតមិនដដែលខណៈដែលក្លឹបផ្សេងៗដូចជា Manchester United, Chelsea, Liverpool, Real Madrid, Barcelona សុទ្ធតែចង់បានរូបគេរ៉ូណាល់ដូក្លាយជាអធិរាជរកគ្រាប់បាល់នៅលើផែនដីហើយគ្រីស្ទីណូរ៉ូណាល់ដូបានបំបីកំណត់ត្រាអន្តរជាតិគ្រាប់បាល់នៅមុខគេគ្រប់ពេលវេលាបន្ទាប់ពីសុទ្ធពីគ្រាប់ជួយឲ្យក្រុមជម្រើសជាតិព័រទីហ្គាល់យកឈ្នះទៅលើក្រុមសាធារណរដ្ឋអៀកឡង់ 2-1 នៅក្នុងការប្រកួតជម្រើស World Cup 2022រ៉ូណាល់ដូបានបង្ហាញទម្រង់លេងយ៉ាងល្អជាមួយនឹងការរកគ្រាប់បាល់ដ៏អស្ចារ្យរបស់គេខណៈដែលខ្សែប្រយុទ្ធចំនួនថ្មីរបស់ក្រុម Manchester United រូបនេះបានសុទ្ធបញ្ចូលទីនៅនាទីទី89ដើម្បីតាមស្មើ 1-1 នៅក្នុងកីឡាឋានអាល់វ៉ាហ្គេដែលជាការបង្កើតប្រវត្តិសាស្ត្រថ្មីនៅក្នុងនាមជាស្ដេចរុកក្របាល់រ៉ូណាល់ដូបានបន្ថែមមួយគ្រាប់ទៀតនៅម៉ោងបន្ថែមខណៈដែលព័រទីហ្គាល់បានផ្ដួលក្រុមភៀវអៀកឡង់2-1បច្ចុប្បន្នកីឡាករវ័យ36ឆ្នាំរូបនេះបានសូនបាល់បញ្ចូលទីកម្រិតអន្តរជាតិចំនួន111គ្រាប់ដែលបានក្លាយជាកីឡាករដ៏ឆ្នើមបំផុតមិនធ្លាប់មានចំពោះការរុកក្របាល់ទាត់អន្តរជាតិរបស់បរិសដោយឈូពីលើម្ចាស់កំណត់ត្រាចាស់វីរៈបរិសសញ្ជាតិអ៊ីរ៉ង់លោកអាលីឌីអើដែលគេមានត្រឹមតែ109គ្រាប់តែប៉ុណ្ណោះបាសេឡូណាប្រកាសម្ចាស់អាវលេខ10ជាផ្លូវការហើយនៅទីបំផុតក្លឹបយេអេស្ប៉ាញអ្នកមានបុណ្យបាសេឡូណាបានប្រកាសនៅម្ចាស់អាវលេខ10ដែលត្រូវស្នងតំណែងពីលីអូណាល់ម៉ាស៊ីហើយដោយនោះគឺជាយុវជនវ័យ18ឆ្នាំអិនស៊ូហ្វាទីអាវលេខ10ត្រូវបានពាក់ដោយមេស៊ីតាំងពីសម័យកាលរ៉ូណាល់ឌីញ៉ូចាក់ចេញទៅនៅឆ្នាំ2008ហើយបន្តជាប់រហូតជាង13ឆ្នាំមុនពេលដែលរាជឆ្នាំសញ្ជាតិអសង់ទីនទេទៅកាន់ក្លឹបថ្មី PSG ហើយទំនេរបានប៉ុន្មានសប្តាហ៍ក៏រកឃើញអ្នកថ្មីដែលជាអិនស៊ូហ្វាទីក្លឹបបាសេឡូណាបានបង្ហោះវីដេអូដែលមានវត្តមានកីឡាករ
ក្រុមហ៊ុនហ្វាទីលេចចាស់របស់គេគឺ 36 ហើយក្រោយមកទេមកឈុតធំគេប្រើប្រាស់លេខ 22 ហើយឥឡូវនេះគេទទួលបានលេខពិសេសតែម្ដងពលគឺលេខ 10របស់លីអណែលម៉េស៊ីគួររំលឹកផលិតថាហ្វាទីបានឡើងមកលេខនៅឈុតធំកាលពីខែកញ្ញាឆ្នាំ2020ហើយស្ថិតទេរបស់គេបង្ហាញខ្លួនសែ 43 ប្រកួតរកបានដល់ 3 គ្រាប់អាស៊ីបានប្រាំលើកតាមថាគេត្រូវធ្វើបានល្អច្រើនជាងនេះតែដោយសារតែបញ្ហារបួសខកខានជាច្រើនប្រកួតកាលពីរដូវកាលចាស់ មច្ចសត្រីអេលីសាបេតធូសុំហត្ថលេខាពីគ្រីស្ទីយ៉ាណូរ៉ូណាល់ដូឬរឿងមួយកំពុងតែកក្រើកនៅក្នុងពិភពបាល់ទាត់ដោយលេចលឺថាមច្ចសត្រីអេលីសាបេតធូបានសុំហត្ថលេខាពីគ្រីស្ទីយ៉ាណូរ៉ូណាល់ដូដែលជាកីឡាករចំនួនថ្មីរបស់មែនឆេស្ទើយូណៃតេដពេលវេលាបន្ទាប់ពីមែនឆេស្ទើយូណៃតេដបញ្ចេញរូបរ៉ូណាល់ដូពីអៅរបស់ក្រុមការពីពេលកន្លងទៅស្រាប់តែលេចលឺពាក្យចចាមអារ៉ាមមួយថាមច្ចសត្រីអេលីសាបេត
Sport Innovation Society ដែលធ្វើឲ្យល្បីសរសើរ ក៏ប៉ុន្តែវាបានក្លាយជារឿងមិនពិតដោយសារតែ ពួកគេបានលុបព័ត៌មាននោះចោលនឹងបង្ហោះសារសំទោសចំពោះរឿងដែលមិនទាន់ក្លាយជាការពិត ជាការពិតនឹងជារឿងអស្ចារ្យដែលម្ចាស់ស្ត្រីអេលីសាបេតធូគឺមិនបានទិញឲ្យរបស់មែនឆេស្ទើយូណៃតេដហើយក៏មិនបានស្នើសុំហត្ថលេខាពីគ្រីស្ទីណូរ៉ូណាល់ដូផងដែរយ៉ាងណាមិញរឿងនេះបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនជឿជាក់ថាជាការពិតនឹងជារឿងអស្ចារ្យដែលម្ចាស់ស្ត្រីអេលីសាបេតសុំហត្ថលេខាពីគ្រីស្ទីណូរ៉ូណាល់ដូ ខាងខ្ចីជើងត្រឡប់ទៅកាន់ជូវិនទូវិញព្រោះអីគេនៅតែអាចលេងនៅក្នុងកម្រិតដ៏ខ្ពស់មួយទោះយ៉ាងណាក៏ដោយការប្តេជ្ញាគឺមិនអាចកើឡើងបាននោះទេបន្ទាប់ពីជួបរឿងខុសចិត្តខ្សែបម្រើសញ្ជាតិប៊ូស្នៀបានសម្រេចចិត្តជ្រើសរើសទៅលេងលីកកម្រិតក្រោមលីកកំពូលធំៗទាំង5នៅអឺរ៉ុបដើម្បីអាចមានឱកាសបង្ហាញសមត្ថភាពនៅលើទីលានប្រកួតសាជាថ្មី
Anderson Manchester City chit đập chân nam. Manchester City cư. Kilako Anderson, Morris ban prom priêng. Lựa cho hát lê khá bàn tỏ con trả thamay đầm mên sắp lập hiếp. Rịa pêl pram chân nam tiết bồ cứ. Nâng trâu phát công nót nịa chong khai mít thuna chân nam pi pon mập hay pram mùi. Bộc rùm tiếng con trả thamay nâng con trả chá cư xâm lầm ôm nâng. Anh nhát oi Anderson. Yang hỏi nha chai pêl pram buôn chân nam nâu e tức đầy Itha Head Stadium. Bởi kết chập tăng pi cáp tê chôl. Rùm đâm bông nâu khai mít thuna chân nam pi pon đọc pram pi. Nê cử rùnh ai kê khai chía. Kilako tì pram đại bàn cho hát lê khá. Thamay nê chân nam pi pon mập hay mùi. Bàn tỏ pi kết prom priêng rô bọc kê ពីព្រុញេហ្វឺណាឌីញ៉ូចនស្តូននិងរ៉ាបានឌៀសក្លែងប្រាប់ទៅកាន់គេហទំព័រម៉ែនស៊ីធីដកហាមកីឡាកររូបនេះបាននិយាយថានេះគឺជាការសម្រេចចិត្តដ៏ងាយស្រួលសម្រាប់ខ្ញុំព្រោះគ្មានកន្លែងណាផ្សេងទៀតដែលខ្ញុំចង់ទៅទៀតនោះទេហើយខ្លាចជាក្លឹបមួយនៃក្លឹបបាល់ទាត់ដ៏ល្អនៅក្នុងលោកនឹងការប្រជែងពានរៀងរាល់ឆ្នាំជាអ្វីដែលកីឡាករចង់បានបំផុតហើយទាំងអស់នេះគឺជាឱកាសដ៏លះអាចទទួលបាននៅក្នុង ក្រុមแมนเชสเตอร์ซิตี้គួរបញ្ជាក់ផងថាសុពលភាពកងត្រាចាស់របស់แอนเดอร์สันនឹងត្រូវផុតកំណត់នេះចុងខែមិថុនាឆ្នាំ2025នេះបានបន្ថែមលើកងត្រាចាស់រយៈពេលមួយឆ្នាំនៅក្នុងការបង្ហាញខ្លួនសរុបមួយរយកែសិបប្រាំប្រកួតកីឡាករសញ្ជាតិប្រេស៊ីលរូបនេះឃ្លីនស៊ីតបានចំនួន96លើកហើយក៏បានឈ្នះស្រោមដៃមាសចំនួន2រដូវកាលផងដែរ